សួស្តីបងប្អូនភាសាជាថ្មីថ្ងៃនេះខ្ញុំក៏សូមធ្វើការបកស្រាយបន្តណាពីមេរៀនមុនដែលយើងបានបញ្ចប់ត្រឹមការយកសពចែកចែងជាជា2ចិត្តថ្ងៃនេះខ្ញុំក៏មិន clientX ឆ្ងាយពីប្រធានប័ត្រយើងដែរគឺនៅតែតេកតងទៅនឹងការយកសពនោះដែរដែលសំណួររបស់យើងสู่ថា តើមនុស្សខ្វាក់ពីកំណើតអាចយល់សពបានដែរឬទេបើយល់សពបានហេតុអ្វីបើយល់សពមិនបានហេតុហេតុអ្វីឲ្យយើងបកស្រាយបញ្យល់ផងមនុស្សខ្វាក់ពីកំណើតក៏អាចយល់សពបានពីព្រោះមនុស្សយើងមានសរីរាងឥន្ទ្រីទាំងអស់5 ប្រសិនបើខ ev ូចមួយណាសារៃរៀងឥន្ទ្រីដតីទៀតចូលមកបំពេញមុខងារជំនួសកន្លែងដែលបាត់បង់ហើយខ្លាំងជាងមនុស្សធម្មតារូបភាពបង្កើតឡើងដោយសារផ្នែកដែលជាអ្នកបានឃើញយ៉ាងប្រ ọt ជានៅវត្ថុឬព្រឹត្តិការណ៍នេះនេះចំណែកត្រជាក៏អាចបង្កើតជារូបភាពតាមរយៈ ការស្ដាប់នៅសូសមលេងហើយក៏បង្កើតជារូបភាពតាមការយល់ឃើញរបស់ពួកគេផងដែរហេតុនេះហើយមនុស្សខ្វាក់ពីគំនិតក៏អាចយល់ខុសបានដែរតើការរវើររវាយគឺជាអ្វីការរវើររវាយនាំមកនូវគុណវិបត្តិយ៉ាងដូចម្តេចខ្លះការរវើររវាយ គឺជាសកម្មភាពអកម្មមួយនៃចិត្តដែលរងចាំទៅទួលរូបភាពទាំងអស់ដែលកើតឡើងការរវើរវាយមិនមែនដូចគ្នាសម្រាប់មនុស្សទូទៅនោះទេហើយវាអាចកើតមានបានលុះត្រាតែមានលក្ខណ្ឌរបស់វាជាលក្ខណៈលក្ខណ្ឌរបស់វានោះមានដូចជាលក្ខណ្ឌរូបរាងកាយលក្ខណ្ឌសរីរាង្គ 1លក្ខណ្ឌចិត្តវិជ្ជាជាដើមចឹងមានន័យថាការរវើរវាយគឺជាសកម្មភាពនៃការរឹតក្ដិតរបស់ចិត្តណាដែលបណ្ដេតបណ្ដោយឲ្យអារម្មណ៍របស់យើងទៅក្ដិតនៅរឿងអអ្វីមួយបន្តែយើងមិនបានធ្វើអំពើឬក៏សកម្មភាពរួចរូបភាពទាំងអស់នោះក៏បានចូលមកក្នុងញាណរបស់យើងចូលមកក្នុងញាណរបស់យើង ពលតែមនុស្សទាំងអស់មិនមែនសុទ្ធតែមានការរវើររវាយដោយគ្នាទាំងអស់ទេវាអាស្រ័យទៅលើកត្តាមួយចំនួនឬក៏លក្ខខណ្ឌមួយចំនួនដូចជាលក្ខខណ្ឌរូបរាងកាយឧទាហរណ៍ថាគាត់ពីការជើងគាត់មិនអាចរវើររវាយទៅថាគាត់នឹងជាអ្នកបុកកាយបើករថយន្តដល់អអស់ចារឬក៏រថយន្តប្រណាំងដែលថ្នាក់លំដាប់នោះទេលក្ខខណ្ឌសារៃរៀង ប្រសំណរបស់គាត់ជាមនុស្សដែលខោយបេះដូងជាមនុស្សដែលខ្លាចឈាមការរវើររវាយរបស់គាត់ការនឹកស្មៃរបស់គាត់ថានឹងកើតទៅជាដុកទ័រវាខាត់ដល់ជំនាញគាត់មិនអាចទៅបានដែរឬក៏លក្ខណ្ឌចិត្តវិទ្យាជាដរហេតុនេះការរវើររវាយនាំឲ្យនៅគុណវិបត្តិជាច្រើនដូច្នេះធ្វើឲ្យខាតពេលវេលា ធ្វើឲ្យមានតម្លាប់និងបណ្ដែកអារម្មណ៍រីមាយខ្វះការប្រឹងប្រែងខ្វះការឈានទៅរកភាពឲ្យនឹងនោមមុខនូវភាពខ្ជិលច្រអូសប៉ុន្តែការរើរវាយក៏ជាប្រព័ន្ធនៃការបង្កើតថ្មីផងដែរមានន័យថាកាលណាយើងរើរវាយ វាធ្វើឲ្យយើងខាតពេលវេលាពីព្រោះយើងអាចបានធ្វើសកម្មភាពឬក៏បំពេញកិច្ចការងារអីមួយទេយើងបណ្ដោយឲ្យអារម្មណ៍របស់យើងនឹងរាយមីអណ្ដែតអណ្ដូងឈានទៅរកកិត្តនឹងបង្កើតរូបអ្វីមួយទៅតាមអារម្មណ៍របស់ខ្លួនដែលធ្វើឲ្យទុនជ្រាយពេលខ្លះមុននឹងធ្វើសកម្មភាពអីមួយគាត់គិតសម័យទររភាពដែលលំបាក់ដែលស្មោកស្ម៉ាញដែលនាំឲ្យខ្វះការខិតខំប្រឹងប្រែង ដែលគាត់គិតថាទៅមិនរួចມັນអាចឈានទៅបានហើយនឹងនាំទៅរកភាពជិលជាអស់តាកតាអ្វីដែលនាំឲ្យមានការបង្កើតថ្មីកតាដែលនាំឲ្យមានការបង្កើតថ្មីទី1គឺកតាចៃដอนជាកតាដែលមិនអាចទាយទុកមុនឬដឹងមុនបានឧទាហរណ៍ដូចជាដំណោលអាក់ស៊ីមាត ចឹងតំណោលអ៉ាស៊ីមេតនេះខ្ញុំបានឧទាហរណ៍ខាងដើមរួចមកហើយណាខ្ញុំបាននិយាយកាលពីមេរៀនមុនរួចហើយថាលោកអ៉ាស៊ីមេតដែលគាត់ត្រូវបានព្រះរាជាឲ្យគាត់គណនេយទៅលើទម្ងន់មាសនៅក្នុងកុតរបស់គាត់ណារបស់ព្រះអង្គដែលខ្លាចជាងតងលួចបដោដាក់ស្ពាន់ឬក៏ដាក់អ្វីមកចំនួនអញ្ចឹងលោកអ៉ាស៊ីមេតគាត់បានជួយ នោះគាត់គិតអត់ចេញទេប៉ុន្តែថ្ងៃមួយគាត់បានងូតទឹកនៅក្នុងធុងមួយដែលដាក់ទឹកពេញណាធុងឈើមួយពេលដែលគាត់ចូលទៅក្នុងធុងបែរជាទឹកដែលហៀចេញពីធុងនោះមកខាងក្រៅណាពេលដែលគាត់ក្រោឡើងឃើញទឹកនោះស្រក់បាត់ទៅវិញអញ្ចឹងគាត់ក៏ស្រាប់តែនឹកឃើញហើយគាត់រត់ផងអော်ផងសប្បាយផងថាគាត់រកឃើញហើយណាគាត់ក៏បានបង្កើតជញ្ជីងណាជញ្ជីងបោកកូនហើយមួយទៀតគឺជាការបង្កើតម៉ាស៊ីនមៃក្រូវ៉េវ ក earth... <cly rumor cow nonsense> ៏ជាការបង្កើតថ្មីដោយភាពចៃដន្យដែរខ្ញុំចាំបានថាមូលហេតុនៃការបង្កើតម៉ាស៊ីនមៃក្រូវេវនេះគឺដោយសារតែញើវើកម្នាក់ដែលបានឈរនៅក្បែរម៉ាស៊ីនហ្នឹងគាត់នៅក្នុងហបប៉ាវរបស់គាត់មានសូកូឡាគាត់សូកូឡានៅក្នុងហបប៉ាវនោះក៏បានរលាយអញ្ចឹងគាត់គិតថាកម្ដៅដែលនៅនឹងឧបករណ៍នោះ អ <im lequel dit gaDele pipi> ាចធ <and> ្វ <im> <randomized or> <noise> ើឲ្យរបស់មួយកដៅរលាយឬក៏ឈិអិន <imans> បានណាទៅជា head ធ្វើឲ្យមានការបង្កើតនៅម៉ាស៊ីនមៃក្រូវេវនេះទី2គឺកតាភៀកនៃទេពកសលគឺសម្ដៅទៅលើភាពប៉ិនប្រសពឬនិស្ស័យពីកំណើតរបស់មនុស្សម្នាក់ម្នាក់ទៅលើជំនាញណាមួយ ដូចខ្ញុំឧទាហរណ៍នៅក្នុងរូបនេះខ្ញុំចង់បង្ហាញអំពីតេបកសល់របស់បរិភោគម្នាក់ដែលនៅក្នុងរូបដែលគាត់អាចគូររូបមនុស្សដូចដូចបែបបាត់ដែលមើលទៅហាក់បែបដូចជារស់រវើកដូចជារូបថតដែលប៉ដិតចេញពីខ្លួនគាត់ផ្ទាល់ប៉ុន្តែជាទឹកដៃនៃការគូររបស់គាត់ទេបាទអញ្ចឹងជាការបង្កើតថ្មីដែរទី3គឺកតា ចំណេះពីររបកកំហើញចងក្រោយនេះអ្នកវិទ្យាសាស្ត្រនេះជាការបង្កើតថ្មីដោយពឹងផ្អែកទៅលើបច្ច័យវិទ្យាដែលធ្លាប់មានពីមុនមកដូចជាការបង្កើតទស្សនាបកសេរីថ្មីកាន់តែទំនើបជាងមុនជាងណាបាទអញ្ចឹងមានតែមុននឹងឈានមកដល់ទស្សនាបកសេរីទំនើបចំនួនក្រោយគឺបានពីអ្វីដែលអ្នកវិទ្យាសាស្ត្របានផលិតនិងបង្កើតពីមុនណាបានពីនោកាក្បាលត្រៃដែងបានមកពីសេរីចាស់ចាស់ពីមុនមកទេ hal គេយកមកវិវត្តវាណាបន្ថែមទៅមុខងារផ្សេងផ្សេងជាច្រើនទៀតដែលបានជាបច្ចេកវិទ្យាថ្មីឬក៏ជាការបង្កើតថ្មីនិងទី4គឺដោយសារតំណោផ្នែកជីវវិទ្យាជាការខិតខំបង្កើតដើម្បីសម្រាប់ខ្លួនទៅនឹង matchingan ដែលខ្លួនខ្លួននៅណាដោយជាការបង្កើតម៉ាស៊ីនត្រជាក់ដើម្បីសម្រាប់ទៅនឹងអាកាសធាតុក្តៅជាដើមអញ្ចឹងមានថា ការបង្កើតថ្មីនេះគឺដោយផ្អែកលើដំណោខាងជីវវិទ្យាដោយសារគាត់ចង់សម្រាប់ខ្លួនគាត់ទៅនឹងវិជ្ជាឋានដែលគាត់ຮູ້ຮູ້នៅដើម្បីធ្វើមានការបង្កើតបង្កើតថ្មីឡើងទី5គឺតម្រូវការចាំបាច់របស់សមាគមនេះជាការបង្កើតអ្វីៗដែលថ្មីដើម្បីបំពេញសេចក្តីតម្រូវការរបស់អ្នកប្រើប្រាស់ឧទាហរណ៍ដូចជាផលិតកុំព្យូទ័រកានតែស្ដើងបាទងាយស្រួល និងបំរើនៅតម្រូវការរបស់អ្នកប្រើប្រាស់បាទអញ្ចឹងមូលហេតុដែលគេជ្រើសរើសយកការផលិតកុំព្យូទ័រ laptop ដែលស្ដើងនេះដោយសារតែគេបំពេញតម្រូវការរបស់អ្នកប្រើពួកគាត់ចង់ដាក់តាមខ្លួនងាយស្រួលវាស្រាលណាហើយអាចយកទៅទៅមកបានតើការបង្កើតថ្មីគេតែងតែជួបនៅឧបសគ្គអ្វីខ្លះ ចឹងបើយើងនិយាយពីឧបសគ្គនីការបង្ការថ្មីទី1គឺប្រកាសជាតកតងទៅនឹងវត្ថុធៀបដើមសម្ភារៈហើយនឹងថវិកាណាពេលខ្លះយើងមានសម្ភារៈយើងមានថវិកាហើយប៉ុន្តែយើងអត់អាចរកវត្ថុធៀបដើមមកបានណាយើងត្រូវទិញវត្ថុធៀបដើមពីបរទេសជាដើមទី2គឺការចរណែនရိកគុណពីអ្នកដតៃយើងគេចអត់ផតណារង់ចាំការធ្វើការបង្ការថ្មី តែងតែមានការចរណែនឫគុណពីអ្នកដតៃអត់អត់ខារបានទេទី3នោះគឺបុរេនិច្ឆ័យដែលមានគណិតអភិរិយមើលឃើញការបង្កើតថ្មីនៅក្នុងផ្លូវអវ័យជីវមានជេនិចណាមិនចង់ឲ្យគេបង្កើតថ្មីគឺថាអវ័យដែលបង្កើតថ្មីនោះសតតែជាផលិតផលមិនល្អគ្មានគុណភាពអីចឹងទី4នោះគឺភាពជាសត្រូវនៃអ្នកកាណំណាស់ អ្នកកាន់អំណាចតែងតែຈັດតុកអ្នកបង្កថ្មីគឺជាអ្នកបដិវត្តតែងតែគិតថាជាអ្នកប្រឆាំងជាតិហើយទី5គឺទម្លាប់ដដដែលៗរបស់ប្រជាជនគាត់មិនចង់ផ្លាស់ប្តូរទម្លាប់ចាស់ឬក៏អ្វីដែលមានពីមុនមកគាត់គិតថាអ្វីដែលគាត់មានពីមុនហ្នឹងវាស្រួលគាត់អាចយល់ដឹងគាត់អាចប្រើប្រាស់មានបទពិសោធន៍របស់គាត់ ណាគាត់សម្រាប់ខ្លួនទៅនៅអវ័យដែលធ្លាប់មានជាមួយគាត់រួចហើយអញ្ចឹងអវ័យដែលមកដល់ក្រោយสมัยក្រោយសេរីក្រោយនេះគាត់គិតថាគាត់អត់ធ្លាប់នេះគាត់អត់ចេះទេឬក៏គាត់អត់ຕົកចិត្តអត់ຕົកចិត្តថាខ្លាចអត់អត់ល្អដូចអវ័យនឹងគាត់ធ្លាប់បានប្រើហើយអញ្ចឹងទាំងអស់នេះគឺជាអุปសគ្គនៃការបង្កើតបង្កើតថ្មីបាទអញ្ចឹងសូមអរគុណណាក្រុមសាម៉េរៀនក៏ដោយជាសំណួរចម្លើយនៅក្នុងមេរៀនទី2ការបង្កើតថ្មីនេះក៏សូមបញ្ចប់ត្រឹមប៉ុណ្្នឹង ហើយក៏សូមជੁតពរបងប្អូនទទួលបានជោគជ័យក្នុងការប្រឡងឆ្នាំបាទសូមសិក្សាទូរយៈផងទាំងអស់គ្នាផងដែរ